Ôi ngồi từ nong tôi chết ở sơ prai khăn ấy là mồm hai miền khăn cột lắc cây sa tế tật mặt tế tâm so tâm cả hôm vậy tới cúp châu khné thưa ai cho ăn chấm này chụp một mục này ha vì miền khăn ngồi hai chiếc ngành phải thầy nè nó sao bắt năng mệt bóng màn bóng cái đồng con lại cho mẹ này áo màn bóng bạch cáp với bóng chà chà sa tê môi tôm rồi gà khai là nè hai tí ăn tới giờ thăm ớt mặn buôn con cốt sông thăng chà bông ba trên ở đấy là miết nó tét miên chà nôm đi nôm bông tia thưa phim ngay nhá vì màu to ai tầm máu tinh nhầm do sao mà cái đau muối xong nhầm rồi từngสวัสดีบางคนต่อคนี้ไงนี่นิคมจังบางไฮหมกมาหอบมวยเพื่ออัมพีจังจำนี้จุกไฮเครื่องซ้อมนิคมบันติงปีซาดุยดอลไฮสำหรับจังจำนี้จุกนี้คือแหลกขณะพิเศษใดนิคมบางไฮบางคนต่อคนี้ปะละไฮยังเมียนมาใส่บอมป้องยังก็เมียนสรุปจมวยนึงตักซอวิมินปีดำหนักการผ่องได้จังวิธีปะละจังจำนี้จุกบางคนจานแต่ท่าvà haiจิตดังไฮมีวิธีปะละเซ็งๆนี้ดูจิตโดยแต่คนี้ตามปัตเตอร์วิธีปะละจังจำนี้จุกนี้ชมทั้งไงนี่คือพลายจังให้วันนี้ชมจังมาบางไฮบางคนต่างคนี้ให้วิธีทัวร์นี้ชมแบบนั้นจำตามด้านจมวยนี้ชมมันบ้องคือนี้ชมถือกัดจังจำนี้จุกจิตดมดำใบยอตือสงาวเวียให้จิตดับนิตีจ้าต่อไปนี้ชมสงาวดับนิตีให้บ้านนี้ชมจับดามยอเวียตือบปะละเครื่องบ่มปองต่อไปบ่มปองให้คือจับดามโกตักซอจังให้จำตามด้านจมวยนี้ชมต่างคนี้ปีวิธีทัวร์จังจำนี้จุกนี่โอเคจะบางคนต่อขึ้นมาเนี่ยยมผลิตปลาปีเครื่องซ้อมได้ยังถือปลาใส่ฉุกยังนี่ฮะเครื่องซ้อมนี่ช่างคือเมียนตักมาเตะตักเปล่งจ้องมาใส่บ่มป้องซาเตะมาเตะกระหอมยอป้อตำซอกตำกระหอมให้นังกลกไรจ้ะวิธีทัวร์นี้คือนิคมเคยปีบางปอนเนี่ยในขนมสลบยังก็ทัวร์ได้ให้นิคมก็ทรอบสะทัวร์ยำมาดองทัชงั้นจังเตอร์ก็โยหมกหมกนี้มาใจดำเลยดับบางปอนต่างนี้ได้แล้วยำโยจะอังจำนี้ชุกมาเลี้ยงตอบมาเตี้ยเยิงถือกัดเวียจีกังกัง
កន្លែងចេះបើយើងអត់ចង់ប្រឡាក់យើងកាត់វាចេញទុកស្ងោតឡាចស្ងោអីទៀតចឹងណាបងប្អូនយើងយកតែឆ្អឹងទំនងវាចា lại cho chay ngay mình có gì chay lỏ tọt mà tiết nhom lần cặp là con là mồm anh ấy viên nơi chụp hiền với hiển thông tịch tại ai về anh ấy nhom cặp chụp pì chà nhom do bà bạn đấy hai anh ấy nhom cặp chụp bấy lời ní nhom chập đam đã tật đam ở Việt Phú về đại Việt Phú dương mà ngao cho ăn chùm này dương đập này tì tật dương chật bàn phú hái nhom thử đã ngao để dặn về đập này tì chà nông ca bà đã sạch nó dương thử miên cô lực rấy đây dương ở miền mà đến là crối hay năng đầm miệt tê mong phải ôn dương pra ta cô lực rây hai cô lực rây ní cứ dương thử bọc vía ở mọt ឥឡូវនេះឆ្អឹងចំណីខ្ញុំបាន10នាទីហើយគ្រឿងក៏ខ្ញុំបានរៀបចំរួចរាល់ដែរខ្ញុំចាប់ផ្ដើមដួសឆ្អឹងចំណីចាញ់ដើម្បីយកទៅប្រឡាក់គ្រឿងលើកទី1 ឥឡូវខ្ញុំចាប់ផ្ដើមប្រឡាក់គ្រឿងនេះគ្រឿងដែលខ្ញុំបានបុកអំបាញ់មិញខ្ញុំរយនៅលើសាច់យើងបន្ទាប់មកទៀតគឺខ្ញុំត្រូវដាក់ម្សៅស្រួយដាក់ល្មមមុនដំបូងគឺយើងគ្រាន់តែប្រឡាក់វាជាមួយគ្រឿងហើយនឹងម្សៅស្រួយទេបងប្អូនបន្ទាប់មកទៀតបានយើងធ្វើទឹកសោះនៅលើខ្ទះឲ្យវាមានជាតិដែលយើងលាយគ្រឿងហើយយើងនឹងយកអង្គជំនីដែលយើងប្រឡាក់បំពងហើយនេះយកទៅកូរច្បល់ម្ដងទៀតប
បន្ទាប់ពីខ្ញុំបានប្រឡាក់គល់ក្រៃជាមួយនឹងម្សៅបំពងនៅលើឆ្អឹងជំនីយើងរួចរាល់ហើយគឺយើងត្រូវយកមកបំពងវានៅក្នុងខ្លាញ់ឲ្យវាឡើងស្រួយបន្ទាប់ពីឡើងស្រួយហើយបានយើងកូរជាមួយនឹងទឹកសោះហើយយើងយកឆ្អឹងជំនីដែលយើងបំពងវគ្គទី1ហ្នឹងយកមកដាក់ជាមួយទឹកសោះយើងញ៉ាំបានហើយនេះខ្លាញ់ខ្ញុំបានក្តៅល្មមហើយខ្ញុំចាប់ផ្ដើមដាក់ឆ្អឹងជំនីជ្រូកចូលតាមពិតសាច់ជ្រូកនេះគឺយើងបានស្ងោរវាឆ្អិនម្សៅណាបងប្អូនប៉ុន្តែយើងត្រូវយកវាមកបំពងបែបនេះម្ដងទៀតឲ្យវាឡើងស្រួយល្មមចាហើយបានយើងយកទៅលាយគ្រឿងជាមួយទឹកសោះញ៉ាំបានភ្លាមបើតាមដំណាក់កាលវាយើងគិតថាវាច្រើនសារយើងគិតថាវាយូរបងប្អូនតាមពិតអត់ទេលឿនទេចាយើងស្ងោរតែមួយផ្លែតឆ្អិនហើយឆ្អឹងជ្រូកក៏ហើយយើងយកមកប្រឡាក់គ្រឿងធ្វើគ្រឿងប្រឡាក់ហើយធ្វើទឹកសោះភ្លាមដែរអត់យូរទេបន្ទាប់ពីខ្ញុំប្រែបានម៉ាសាចេះហើយគឺវាក្រៀមមួយចំហៀងហ្នឹងល្មមហើយខ្ញុំទុកមួយចំហៀងទៀតឲ្យក្រៀមល្មមបានខ្ញុំលើកយកចាញ់ឥឡូវនេះខ្ញុំចាប់ផ្ដើមលើកឆ្អឹងជំនីណាដែលរៀងក្រៀមមុនគេมันក្រៀមខ្លាំងល្មមណាបងប្អូនចាមើលតែឡើងក្រហមស្រួយល្មមហើយយើងអាចលើកបានហើយចាឥឡូវនេះចាប់ផ្ដើមមកលាយទឹកសោះយើងវិញមុនដំបូងគឺខ្ញុំមានប្រេងខ្យងហើយយើងដាក់ជាមួយទឹកម្ទេសខ្លះប្រេងខ្យងនេះគឺមានខ្ទឹមសចូលតិចតិចទឹកម្ទេសខ្ញុំប្រើ4ស្លាបព្រាបាយដោយសារឆ្អឹងជំនីយើងរៀងច្រើនដែរបន្ទាប់មកទៀតគឺខ្ញុំដាក់សាតេចូល1ស្លាបព្រាបាយរៀងពោបន្តិចចាដាក់ប៊ីចេងចូលស្ករសហើយខ្ញុំកូរច្បល់ចូលគ្នាឲ្យសព្វសិនពីចុងក្រោយខ្ញុំប្រើទឹកត្រី1ស្លាបព្រាបាយពោបន្តិចចាឲ្យវាហៀបន្តិចវគ្គចុងក្រោយឲ្យបងប្អូនហើយនេះគឺខ្ញុំដួសខ្លាញ់បានចេញរួចរាល់ហើយខ្ញុំដាក់ខ្លាញ់ឲ្យក្តៅបន្តិចសិនខ្ទឹមក្រហមខ្ទឹមសម្ទេសដែលខ្ញុំច្រាមមិញយើងដាក់ចូលបន្ទាប់ពីខ្ទឹមម្ទេសយើងឡើងឈ្ងុយហើយយើងដាក់ទឹកសោះដែលខ្ញុំបានលាយគ្រឿងបាញ់មិញចូលបើយើងឃើញវារៀងគោកពេកអញ្ចឹងណាយើងថែមទឹកជាថែមឲ្យវាមិនល្មមដែលយើងចង់បានចាកុំរាវពេកហើយក៏កុំខាប់ពេកដែរឥឡូវខ្ញុំថែមទឹកចូលតិចចាខ្ញុំទុកឲ្យវាឡើងពុះសិនចាក់ឆ្អឹងជំនីយើងបំពងបាញ់មិញចូលតំណងបងប្អូនឈ្ងុយគ្រឿងគ្រប់មុខម្ទេសខ្ទឹមសខ្ទឹមក្រហមលាយជាមួយនឹងក្លិនសាតេឥឡូវនេះឆ្អឹងជំនីនេះខ្ញុំបានឆ្អិនរួចរាល់ហើយយើងចាប់ផ្ដើមដួសចេញចាអូយឈ្ងុយតំណងមើលទៅជូរផ្អែមប្រៃបងប្អូនយើងធ្វើមុខម្ហូបមួយមុខនេះរសជាតិវារៀងជូរផ្អែមប្រៃចាតែគ្រាន់តែមិនផ្អែមពេកមិនប្រៃពេកគ្រាន់ថាវាមានរសជាតិបែបហ្នឹងអូខេបងប្អូនទាំងអស់គ្នាឥឡូវនេះឆ្អឹងជំនីជ្រូកប្រឡាក់ជូរអែមបានរួចរាល់ហើយចូលរួមញ៉ាំបាយជាមួយនេះខ្ញុំទាំងអស់គ្នា
សំដៅបងប្អូនយកមកដុំនេះមកឆ្អឹងជំនីយើងគឺមានទឹកដមខ្លះហើយខាងក្នុងវាយ៉ាងស្រួយតិចតិចឆ្ងាញ់ខ្លាំងបងប្អូនសុំភ្លក់ម្ដងទៀតញ៉ាំត្រូវខ្ទឹមសវាឈ្ងុយខ្លាំងដោយសារវាក្រៀមល្អបងប្អូនយើងពងទៅវាស្រួយល្អហើយនឹងតាមរសជាតិអត់សូវប្រៃខ្លាំងទេល្មមហើយមានក្លិនគល់ក្រីសាតេទឹកម្ទេសខ្ទឹមសខ្ទឹមក្រហមនិយាយទៅគប់ចូលគ្នាធ្វើឲ្យឆ្អឹងចំណីជ្រូកមួយមុខនេះហាវាមានក្លិនឈ្ងុយហើយឆ្ងាញ់ប្លែកញ៉ាំមួយបាយក៏ត្រូវយើងខ្លែមក៏ត្រូវយើងស្ងោរទុករយៈពេល10នាទីគឺវាឆ្អឹងដល់សាច់ក្នុងផុយល្មមហើយបងប្អូនវិធីធ្វើនេះយើងអាចធ្វើញ៉ាំនៅផ្ទះក៏បានជុំលក្ខណៈគ្រួសារក៏បានដែរចាពេលដែលយើងទៅពេលទៅអាកុលខៃដែលយើងបុកប្រឡាក់វគ្គដំបូងពងជាមួយម្សៅវាជាប់នៅនឹងអញ្ចឹងក្លិនកុលខៃតិចតិចទៅឆ្ងាញ់បែបមួយយ៉ាងហ្មងបងប្អូនហើយវាឈ្ងុយជាមួយនឹងទឹកម្ទេសទឹកសៀងយើងប្រេងខ្យងចាហើយនឹងខ្ទឹមសខ្ទឹមក្រហមផងដែរ